ម៉ៃម៉ៃដៃគ្នាលេងថាបងប្រាប់ចុះស្អីដូចគ្នាតើអរេអត់ទុកចិត្តអត់បានអូនមកអង្គុយខ្នាក់បោះបោះគេមកនេះបងសក់អត់ចងទេដល់6អ្នកចង់ចឹងនិយាយថាការរៀបចំរឿងសម្ដែងអីបងអ្នករៀបចំឲ្យមិនគាត់អ្នកបរៀនទេច្រឡំបងឌីឆៃមើលចែកគុយនេះតែអូអង្គុយខាងនេះអង្គុយចិត្តអាម៉ៃនេះហ្នឹងហើយអង្គុយចិត្តអាម៉ៃហ្នឹងទៅណាកុំទៅញ៉ាយហើយថៃមិនបងអត់យល់នេះតាំងពីគាត់ចូលមកអីណាមកធ្វើចេះដឹងការងារមែនហើយណាតួនេះហ៎អីគេតួថ្មីបានហើយគាត់ប្រាប់ឆាតបងប្រាប់ថាគាត់មកដល់កន្លែងហីគាត់ឃើញគាត់អត់គាត់មកដល់ហើយតើនៅមុខហ្នឹងហើយហើយឃើញមកអត់ឃើញមកតើគាត់ដើរទៅណាមកមកអស់ហើយអើចូលមួយជាមួយក៏មកដែរមកតែអត់បាត់ជាមួយបាត់នឹងចាមិនឃើញអង្គុយពីរនាក់ទៅនឹងទៅចាហើយទៅណាបាត់ហើយនៅមុខហើយបណ្ដាគេមកមុនតួពីរនាក់ហ្នឹងថ្មីមកមួយទៅមកទៅណាខ្ញុំហើយនៅណានេះណាបងឡើងតោនោះអ្ហ៎ណាមកមកហឺហើយអីជិះហើយមកនៅនឹងអីទៅអីនោះថតធៀបពីកែថតចេះហាចាស់អីគ្រាន់តែប្រាប់អីគេប្រាប់ថតអីគេគាត់សួរថារឿងហ្នឹងពាក់បែបម៉េចរឿងមួយលេងម៉េចអីចឹងណាចុះបងគាត់ឆាតប្រាប់ក្នុងក្រុមមកប្រាប់តែរឿងគាត់ហើយតែខ្ញុំដឹងហើយថាប្រាប់សាច់រឿងហ្នឹងប៉ុន្តែបើរឿងក្រោយក្រោយឧទាហរណ៍ថារឿងសេចក្តីយើងត្រូវពាក់អូរឿងស៊ីវិល័យយើងពាក់ម៉េចរឿងកំសត់ពាក់ម៉េចចា៎មានបាននិយាយជាមួយអនឡាញថាម៉េចគាត់ប្រាប់ខ្ញុំតាមនឹងដែរចា៎ចា៎ហ៎ពីដើមគេចង់ចេះហើយអូនអើយមិនបាច់ទៅប្រាប់ហើយគាត់ប្រាប់ធ្វើមុខដូចភ័យភ័យណាភ័យណាអូចង់មនុស្សទុកចូលមកព្រាមព្រាមគេចេះព្រាមហ្នឹងហើយអញ្ចេះមើលមកមកនេះខ្វាញ់នេះមើលបាទយល់ទេចេះស្អុយឯងមើលហើយមិនចេះម៉េចគេចេះនេះតាគេចេះសំណាយចេះអីខ្លះតាហើយមកតាំងមិនមែនមកពីនេះទេណាអាដេញឆាប់ចេះអស់ទៅហ្មងហើយមកមុនបងអត់ទាន់មកដល់ទៅមកមុនហ្នឹងឃើញពីរយៈហ្នឹងមិនបងគាត់នឹងអង្គុយនេះកាន់ដៃកាន់អីគ្នាលេងស្មានតាយើមានទេកណ្ដៅបងឯងខ្ញុំចាប់អារម្មណ៍ពេលថ្ងៃតាំងព្រះថាប់ដៃអូយមានម៉េចម៉េចដៃគ្នាលេងថាបងប្រាប់ចុះស្អីដូចគ្នាតើអរេអត់ទុកចិត្តអត់បានអូនមកអង្គុយខ្នាក់បោះបោះគេមកគេបងសក់អត់ចងទេដល់6អ្នកចង់ចឹងនិយាយថាការរៀបចំរឿងសម្ដែងអីបងអ្នករៀបចំឲ្យមិនគាត់អ្នកបរៀនទេច្រឡំបងឌីឆៃមើលចែកគាត់នេះតែអូអង្គុយខាងនេះអង្គុយចិត្តអាម៉ៃនេះហ្នឹងហើយអង្គុយចិត្តអាម៉ៃហ្នឹងទៅណាកុំទៅញ៉ាយហើយថៃមិនបងអត់យល់នេះតាំងពីគាត់ចូលមកអីណាមកធ្វើចេះដឹងការងារមែនមិនធ្វើខ្ញុំឃើញកាន់ដៃគ្នាខ្ញុំស្មានធ្វើលេងឃើញមែនឬអីសួរអាម៉ៅខ្ញុំអត់ទេសួរម្ចាស់គេសិនបេបេមុនហ្នឹងឃើញគាត់កាន់ដៃអូនឯងអត់កាន់បងមកយើអត់មានបើតាមមកកៃទេហើយទៅចងសក់ចងអីឲ្យចឹងទៀតថាទួថាត្រូវលេងរឿងចង់សក់អូយថៃត្រង់និយាយមែនបងខ្លួនចឹងមិននិយាយពេលនោះមកខ្ញុំបានដកទូរស័ព្ទថតឲ្យបងឯងមើលប្រហែលតែនៅឯងមិនថតមកឲ្យមើលខ្លួនថតអត់ឲ្យតាន់អានឹងចឹងនិយាយថាអត់មានពាក់ព័ន្ធជាមួយណៃទេតួគេមានសាច់រឿងឲ្យលេងហើយមានអ្នកចងសក់មានកូនសិស្សគេអ្នកផាត់មុខផាត់អីឲ្យហើយយើងស្អីយើងចេះដឹងរឿងគេមកអូចឹងយើងដៃគូអត់មានចាប់អារម្មណ៍អីគេទេអានទៅកាន់ដៃទៅធ្វើឲ្យគាត់តែកាន់ខោចឹងខ្ញុំអត់ដាច់កាន់ដៃនិយាយថាចាប់អារម្មណ៍គេមែនខ្ញុំមិនចាប់អារម្មណ៍ទេចាប់អារម្មណ៍គេនោះចាប់អារម្មណ៍គេប្រាប់ថា
ប្រាប់តាមត្រង់មកអត់មានមកនិយាយចឹងចាំក្រុមគេមែនហើយចុះមិនបានធ្វើអញ្ចឹងហ្នឹងអត់ក្បាំងលាក់មិនចិត្តទេប៉ុនគេវិញនិយាយទៅអូអត់ក្បាំងលាក់មិនចិត្តទេប្រាប់ហើយឥឡូវសូមដល់ត្រង់មកចុះបានចាប់អារម្មណ៍គេអត់ឥឡូវនិយាយតាមត្រង់នំទៅស៊ីប៊ូហ្វេចាប់អារម្មណ៍គេតិចអត់ខ្ញុំចង់ខ្លួនញ៉ាំហើយមិនក្បាយក្បាយគេគ្រប់ពេលអញ្ចឹងបងឃើញទេបងឃើញហើយអូនមិនគាត់ធ្វើអីខ្លាំងមិនគាត់ខនតែកាន់ដៃឲ្យគាត់និយាយប្រាប់នឹងការងារអញ្ចឹងអីមិនលបបាទអ៊ំកាន់ដៃគាត់អាអត់អីទេចាំទៅមុខទៀតលើពីកាន់ដៃហ៎ប្រែព្រឹងកាងងារទៅបាច់កាន់ដៃហើយប្រែព្រឹងកាងងារទៅបាច់កាន់ដៃមែនតាកាន់អូខេថាអូបើយើងទូសង្ស័យយើងត្រូវកាន់ដៃគ្នាមិនមិនចាអូយល់យល់យល់ថតឡើងមួយឆ្នាំហើយអាប៉ិនប៉ិននឹងអត់ដឹងហើយអឺយល់យល់យល់អូខេអត់អីចាំម៉ាយទៀតចឹងយើងអាចបន្តកាងងារបានណាអត់ដៃណាហើយបើចាប់អារម្មណ៍គ្នាប្រាប់គាត់ទៅគាត់ខ្ញុំមានចាប់កំហុសណាគាត់ថាឃើញខ្លាចឃើញខ្លាចអូទៅថតអីខុសតិចថតខុសតិចសោះមានគាត់ថាគាត់ទៅថតអត់បានបាននឹងគាត់គាត់សួរខ្ញុំអត់បានគាត់ខ្ញុំកុំថតឡើងខ្ញុំស្គីចឹងមិនមែនទេចូលទួ3មកស្អាតអត់បានទេចាប់អារម្មណ៍គេហ្មងយើងនឹងមកកវៀងកវៀងអីទៀតដែរបងអត់មានថាអីទេគាត់ថាមកបញ្ជូលបងថាអីអីនិយាយត្រង់ត្រង់ពេលទួថ្មីមកខ្ញុំអត់មាត់រើឬមួយខ្ញុំក៏អត់តរៈអរេខ្ញុំនិយាយថានិយាយត្រង់ត្រង់មកអើយច្រើនខ្ញុំមកក្រៅហើយណាចាអារម្មណ៍គេអត់អ៊ីងើយគេមិនស្អាតចាអារម្មណ៍គេមែនញ៉ៅទៀតចាប់អារម្មណ៍គេអត់អូនញ៉ាំវិញញ៉ាំវិញអើឃើញគេស្អាតចារំគេមែនអញ្ចឹងគួយមើលមកគេរហូតហ្នឹងអូយអាចជិះនឹងកោអីយ៉ាចារំគេមែនអើគេអៀនវិញ